ខ្ញុំក៏ដឹងដែរការពិតទាយឆាតនាងជាកូនមន្ត្រីដែលមានឋានៈខ្ពង់ខ្ពស់លីពូខ្ញុំនៅក្នុងភ្នែកលោកគ្រាន់តែជាចិនឆេវឆាវតែប៉ុណ្ណោះនៅក្នុងផ្ទៃរបស់លោកលីពូខ្ញុំមិនស័ក្តិសមនឹងនាងទេ